បារាំងជាប្រទេសមួយនៅបែកអឺរ៉ុបដែលមានទំនាក់ទំនងជាមួយកម្ពុជាយូរលង់ណាស់មកហើយហើយកម្ពុជានិងបារាំងគឺជាទំនាក់ទំនងមួយដែលមានភាពជិតស្និទ្ធដោយសារតែប្រទេសទាំងពីរមានប្រវត្តិរួមគ្នាផងកម្ពុជាជាប្រទេសនិយាយភាសាបារាំងផងហើយជនជាតិកម្ពុជាជាច្រើនក៏បានទៅសិក្សានៅប្រទេសបារាំងហេសច្ចៈបើកំឡុងគ្រត់តទួលយុគធម្មពលជាមួយគ្រត់ សម្រាប់ក្នុងជួររាជរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នក៏មានមន្ត្រីក្រក្រមួយចំនួនធ្លាប់បានទៅសិក្សានៅប្រទេសបារាំងដែរសមាជិករបស់រាជរដ្ឋាភិបាលកម្ពុជាដែលធ្លាប់ទៅសិក្សានៅប្រទេសបារាំងរួមមានទីមួយលោកស.សុខាអបអនីយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃ លោកឧបនាយករដ្ឋមន្ត្រីស.សុខាទទួលបានការសិក្សាអបรมនៅប្រទេសជាច្រើនជាអាតបារាំងសង្ហបុរីអាឡម៉ង់និងប្រទេសឆែកជំនាញដែលលោកស.សុខាបានសិក្សារួមមានផ្នែកគ្រប់គ្រងអភិវឌ្ឍចំណ្បតវិជាសាអបรมច្បាប់ស៊ីវិលរដ្ឋបាលសាធារណៈនិងជំនាញនគរបាល ទី2លោកសុកចន្ទដាសៅភីអបនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកប្រមុខការទូតកម្ពុជារូបនេះគឺជាអ្នកជំនាញផ្នែកសេដ្ឋកិច្ចនិងការវិនិយោគដែលលោកបានបញ្ចប់ការសិក្សាផ្នែកវិទ្យាសាស្ត្រសេដ្ឋកិច្ចពីប្រទេសបារាំងនិងធ្លាប់បានធ្វើការឲ្យក្រុមហ៊ុនឯកជននៅប្រទេសបារាំង ទី3លោកកើតរដ្ឋអព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុតិធធអ្នកបន្តវេនដមៀនសក្តានុពលផ្នែកច្បាប់លោកកើតរដ្ឋគឺបានទទួលការសិក្សាអប្របក្នុងប្រទេសបារាំងដោយលោកមានសញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ចំនួន2គឺបរិញ្ញាបត្រជាន់ខ្ពស់ផ្នែកច្បាប់និងបរិញ្ញាបត្រជាន់ខ្ពស់ផ្នែកប្រ მო ទ័ននិងវិជាសាស្រ្តនេយបត្តិអូក្រិដ្ឋនៃសាកលវិទ្យាល័យលីយ៉ុងទីក្រុងបារី ទី4លោកនីឧត្តមសណីទាសីហាអព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិលោកនីឧត្តមសណីប្រមុខការពារជាតិត្រូវបានក្រុមគ្រួសារបញ្ជូនទៅសិក្សានៅប្រទេសបារាំងតាំងពីកុមារភាពសិក្សានៅទីក្រុងប៉ារីសលោកនីឧត្តមសណីទាសីហាបានបញ្ចប់បរិញ្ញាបត្រផ្នែកពាណិជ្ជកម្មនិងបានសិក្សាលើជំនាញយោធានៅរាជបណ្ឌិតសភាយោធារបស់ប្រទេសបារាំង ទី5លោកអៀងម៉ូលីទេសរដ្ឋមន្ត្រីនឹងជាប្រធានអាញ្ញាធិការជាតិប្រយុទ្ធប្រឆាំងនឹងជំងឺអេតលោកទេសរដ្ឋមន្ត្រីអៀងម៉ូលីបានបញ្ចប់ការសិក្សាសញ្ញាបត្រពាណិជ្ជសាសនៅសាកលវិទ្យាល័យភូមិមិនភ្នំពេញនិងបានទៅសិក្សានៅវិទ្យាស្ថានជាតិបច្ចេកទេសសេដ្ឋកិច្ចនិងកណន័យនាយកក្រុងប៉ារីសប្រទេសបារាំង ទី6លោកសុកស៊ីផានណាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសលោកទេសរដ្ឋមន្ត្រីសុកស៊ីផានណាទទួលបានសញ្ញាបត្របណ្ឌិតទស្សនវិជ្ជាច្បាប់ពីសាកលវិទ្យាល័យប៉ារីសចំនួន2ពីប្រទេសបារាំងកាលពីឆ្នាំ2022ដែលជាសញ្ញាបត្របណ្ឌិតច្បាប់ទី3បន្ទាប់ពីសញ្ញាបត្របណ្ឌិតច្បាប់មកពីសហរដ្ឋអាមេរិកនិងបណ្ឌិតច្បាប់មកពីប្រទេសអូស្ត្រាលីទី7លោកហ៊ុនម៉ាណីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈ ល <c Risons> ោកហ៊ុន <c> ម I mean, ៉ <-sandās> oh, Boy, ានីដែលជាកូនប្រុសរបស់សម្តេចតេជោហ៊ុនសែននិងសម្តេចកតេប្រតបណ្ឌិតប៊ុនរ៉ានីគឺត្រូវបានបញ្ជូនទៅរៀននៅប្រទេសបារាំងជាមួយបងប្រុសគឺលោកហ៊ុនម៉ានិតកាលពីឆ្នាំ1992ពលគឺមុនពេលដែលលោកហ៊ុនម៉ានីផ្លាស់ចេញទៅសិក្សាថ្នាក់វិទ្យាល័យនៅសហរដ្ឋអាមេរិកទី8លោកស្រីអង្គនថាផាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីលោកស្រីអង្គនថាផាវីគឺជាអ្នកនយោបាយស្ត្រីជួរមុខរបស់គណៈបកប្រជាជនកម្ពុជាដែលបានកាន់ សំណែងជារដ្ឋមន្ត្រីក្រសួងកិច្ចការនារីចាប់តាំងពីឆ្នាំ2004នៅក្នុងអាណត្តិទី3រហូតដល់អាណត្តិទី7ពលគឺលោកស្រីធ្វើជារដ្ឋមន្ត្រីនេះមានរយៈពេលចិត20ឆ្នាំមកហើយរដ្ឋមន្ត្រីក្រសួងកិច្ចការនារីរូបនេះទទួលបានការសិក្សាអប់រំមកពីប្រទេសបារាំងដែលបានបញ្ចប់ការសិក្សាសញ្ញាបត្រវិជ្ជាបណ្ឌិតផ្នែកអសតទាសាស្ត្រនៅសាកលវិទ្យាល័យមួយនៅទីក្រុងបារាំងប្រទេសបារាំងคณะលោកស្រីក៏ធ្លាប់បានបំរើការងារជាច្រើនជាអ្នកស្រាវជ្រាវអសតនៅ មហាក្រេសបារាំង ទី9លោកស្រីភឿងសកូណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកស្រីភឿងសកូណាជារដ្ឋមន្ត្រីស្ត្រីទី2នៃរាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី7នេះដែលមានប្រវត្តិសិក្សាមកពីប្រទេសបារាំងដែររដ្ឋមន្ត្រីក្រសួងវប្បធម៌រូបនេះជាអតីតនិស្សិតអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រចន់ខ្ពស់នៅអតីតសហភាពសូវៀតរយៈពេល6ឆ្នាំផ្នែកវិស្វករគីមីឧស្សាហកម្មនិងបានបន្តការសិក្សាសញ្ញាបត្របណ្ឌិតផ្នែកសវត្ថិភាពចំណី អាហារនៅប្រទេសបារាំង ទី10លោកដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរខាប្រមាញ់និងនេសាទរដ្ឋមន្ត្រីក្រសួងកសិកម្មលោកដិតទីណាទទួលបានការសិក្សាអប់រំទាំងនៅកម្ពុជានិងនៅប្រទេសបារាំងលោកដិតទីណាបានផ្លាស់ចេញទៅរៀននៅទីក្រុងប៉ារីសប្រទេសបារាំងកាលពីឆ្នាំ1994ដោយនៅឆ្នាំ1996លោកបានប្រឡងចប់សញ្ញាបត្រទូតយៈភូមិបន្តពីបញ្ចប់កម្រិតថ្នាក់វិទ្យាល័យលោកដិតទីណាបានបន្តការសិក្សាកម្រិតអឧត្តម បានសិក្សានិងក្រោយឧត្តមសិក្សានៅទីក្រុងប៉ារីសដដែលដោយបានបញ្ចប់បរិញ្ញាបត្រនិងបរិញ្ញាបត្រចន់ឈ្មោះផ្នែករូបវិជ្ជានៅសាកលវិទ្យាល័យអសៃរួមទាំងសញ្ញាបត្រវិស្វកររ៉ែពីសាលាជាតិរ៉ែទីក្រុងប៉ារីសប្រទេសបារាំងទី11លោកហូតហាក់រដ្ឋមន្ត្រីกระทรวงអធិការកិច្ចលើការសិក្សាអបรมគឺលោកហូតហាក់ទទួលបានការអបรมនៅប្រទេសជាច្រើនដែលក្នុងនោះក៏បានបញ្ចប់ការសិក្សានៅប្រទេសបារាំងដែរ លោកហួតហារដ្ឋមន្ត្រីក្រសួងអន្តរការីកិច្ចបានទទួលអាហារូបករណ៍ទៅសិក្សានៅប្រទេសបារាំងថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ផ្នែកគ្រប់គ្រងសាធារណៈពីសាលាជាតិរដ្ឋបាលបារាំងដែលជាសាលាដ៏ល្បីល្បាញមួយរបស់អឺរ៉ុបក្នុងការបណ្ដុះបណ្ដាលអ្នកនយោបាយអ្នករដ្ឋបាលអ្នកសេដ្ឋកិច្ចនិងអ្នកការទូតជាន់ខ្ពស់ លើសពីនេះលោកក៏បានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រចົນខ្ពស់វិជាសាស្រ្តនយោបាយនិងថ្នាក់បណ្ឌិតគ្រប់គ្រងធុរកិច្ចពីសាកលវិទ្យាល័យ Prestons ព្រមទាំងបានទៅបន្តការសិក្សានៅបណ្ដាប្រទេសមួយចំនួនទៀតដូចជាអង់គ្លេសប្រទេសសិង្ហបុរីនិងចិនជាដើម។ ជាសមាជិករបស់រដ្ឋាភិបាលមួយរូបទៀតគឺលោកឡំជារដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនលោកឡំជារដ្ឋមន្ត្រីថ្មីមួយក្នុងសមាជិកភាពរដ្ឋាភិបាលកម្ពុជាអាណត្តិ7នេះត្រូវមកទទួលភារកិច្ចដឹកនាំរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនដែលជាស្ថាប័នថ្មីមួយទើបបង្កើតឡើងនាអាណត្តិនេះរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនរូបនេះគឺជាអតីតនិស្សិតដែលបានបញ្ចប់ការសិក្សាមកពីប្រទេសបារាំង លោកទទួលបានសញ្ញាបត្រគ្រប់កម្រិតជាអាបរិញ្ញាបត្រច្បាប់អនុបណ្ឌិតច្បាប់សាធារណៈនិងសញ្ញាបត្របណ្ឌិតច្បាប់អន្តរជាតិនៅសាកលវិទ្យាល័យលីយ៉ុង